គោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបទបង្ហាញមួយដែលទាក់ទងទៅនឹងផលិតផលសុទ្ធដែលមានឈ្មោះថាបាក់ត្រីមដែលមានសារធាតុសកម្មឈ្មោះថាសូលហ្វាមេថូសាសុល400មីលីក្រាមហើយនឹងត្រីមេតូព្រីម80មីលីក្រាមក្រោមទំនុកពីសុទ្ធគ្រាប់ហើយអសុទ្ធនេះផងដែរត្រូវបានគេប្រើប្រាស់សម្រាប់ព្យាបាលជំងឺដែលមានការបង្ករោគដោយបាក់តេរីនៅក្នុងប្រជាហើយជាមួយនឹងរាគមូលហើយសត្វនេះផងដែរគឺត្រូវប្រើលេបតាមមាត់កម្រិតប្រើគឺម្ដងមួយគ្រាប់រៀងរាល់12ម៉ោងម្ដងរយៈពេលប្រើប្រាស់គឺប្រើប្រាស់រយៈពេល5ថ្ងៃចំពោះផលរំខានរួមមានអារម្មណ៍មិនស្រួលខ្លួនរាគឈឺក្បាលចំណុចដែលត្រូវប្រុងប្រយ័ត្នគឺមិនត្រូវប្រើប្រាស់ឱសថបាក់ត្រីមនេះជាមួយនឹងអសត់ផ្សេងទៀតដោយគ្មានវិជ្ជាបញ្ជាត្រឹមត្រូវឡើយព្រោះវាអាចធ្វើគ្រោះថ្នាក់ដល់ដំណងលោកសញ្ញាគ្រោះថ្នាក់ដែលត្រូវទីជួបគ្រូពេទ្យជាបន្ទាន់ហើមមុខពិបាកដកដង្ហើមស្បែកឡើងខ្មៅហើយចំពោះដំបូងមានសម្រាប់ជីវ៉ានៅផ្ទះត្រូវចងចាំនៅផលរំខានខាងលើនិងសញ្ញាគ្រោះថ្នាក់ខាងលើត្រូវប្រើប្រាស់អសត់ឲ្យបានត្រឹមត្រូវតាមវិជ្ជាបញ្ជាហើយចំពោះអ្នកជំងឺក៏ត្រូវផឹកទឹកឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានហើយដើម្បីកុំឲ្យកើតជំងឺនៅសារជាថ្មីម្ដងទៀតគឺត្រូវជៀសវាងកុំឲ្យមានជំងឺផ្ដាសាយញឹកញាប់ពេកមិនត្រូវឲ្យកុមារឬអ្នកជំងឺលេងទឹកចូលត្រជៀកហើយកុំរុកក្នុងត្រជៀកដោយវត្ថុមិនស្អាតហើយមកដល់កន្លែងនេះយើងត្រូវទួលអ្នកជំងឺបញ្ជាក់ម្ដងទៀតតើបងចង់ចាំនៅរបៀបប្រើកម្រិតប្រើនិងរយៈពេលប្រើប្រាស់ដែរឬទេបើសិនជាបងមិនចាំទេបងនៅសង្ខេបជូនបងឡើងវិញអសត់នេះមានឈ្មោះថាបាក់ត្រីមដែលមានសារធាតុសកម្មសូលហ្វាមេថូសាសុល400មីលីក្រាមហើយបូកជាមួយនឹងត្រីមេថូព្រីម80មីលីក្រាមក្រោមទម្រង់ជាសុទ្ធគ្រាប់លេបដល់មួយគ្រាប់រៀងរាល់12ម៉ោងម្ដងប្រើប្រាស់រយៈពេល5ថ្ងៃសូមអរគុណហើយចំពោះសកម្មភាពអសត់ទាំងពីរសារធាតុសកម្មនេះផងដែរគឺវាទៅបញ្ឈប់ការផលិតនុយក្លេអ៊ីកអាស៊ីតដែលចាំបាច់ក្នុងការលូតលាស់របស់មេរោគតាមរយៈការផ្អាកការសំយោគហ្វូលិកអាស៊ីតសូមអរគុណហើយចំពោះបងប្អូនដែលបានមើលវីដេអូនេះបើមិនសិនជាមានចំណុចខ្វះខាតសូមអាចខមមិននៅក្រោមវីដេអូឬក៏អាចឆាតមកអាចឆាតមកតាមរយៈ Messenger ឬក៏ TikTok ផងដែរបងប្អូនហើយសូមអរគុណសម្រាប់ការតាមដានវីដេអូកន្លងមកហើយបើមានជាចំណុចខ្វះខាតគឺកុំភ្លេចខមមិននៅចុងវីដេអូឬក៏ខមមិននៅខាងក្រោមផងដែរអូខេហើយចំពោះអសត់បាក់ត្រីមនេះផងដែរគឺជាច្រើនប្រើញឹកញាប់សម្រាប់អ្នកជំងឺដែលរាគមូលរាគស្អល់មូលក្នុងពោះគឺប្រើមានប្រសិទ្ធភាពពិសេសខ្លាំងអេហ្វេអសត់ហ្នឹងគឺល្អប្រើបងប្អូនហើយមែនទែនទៅគឺមានអសត់ច្រើនដែលមាន brand name ផ្សេងទៀតប៉ុន្តែខ្ញុំអត់បានលើកយកមកបង្ហាញបងប្អូនប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញតែbrand មួយដែលមានឈ្មោះថាបាក់ត្រីមហើយចំពោះវីដេអូរបស់ខ្ញុំគឺឈានចូលដល់ទីបញ្ចប់កុំភ្លេចណាបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក្នុងការទស្សនាវីដេអូទាក់ទងនឹងឆ្នាំថ្មីថ្មីជួយចុច Subscribe Comment វីដេអូបន្ទាប់ហើយចង់ឲ្យខ្ញុំបានធ្វើវីដេអូទាក់ទងនឹងផលិតផលឆ្នាំអ្វីគឺសូមបងប្អូនឲ្យ Comment នៅខាងក្រោមនេះបានសូមអរគុណសូមជម្រាបលា